ក្តីបំណងប្រាថ្នាធ្វើការចិត្តជរួចរាល់ហើយបាទរួចរាល់ហើយ99%ហើយគឺគាត់តែ1%ទេតែ1%យូរទីអីបាទអញ្ចឹងនេះគឺអឺភាពនៅក្នុងផ្ទះពួនភ្លើងអីរួចរាល់ស្ទើរតែ90ជាងភាគរយហើយនៅ មានធ្វើការជំនួយអត់ជាង តិចតួច ធ្វើការជំនួយអត់ ជាងភ្លើងបាទគាត់ចូលគាត់ខូចគេតែគាត់រៀបអត់ជាងគេដែរគាត់ចូលម៉ោង8 9ព្រឹកគាត់បញ្ចប់ការងារម៉ោង8យប់អញ្ចឹងនេះសកម្មភាពក្នុងផ្ទះធ្វើឲ្យបាទកាន់តែស្រឡាញ់អញ្ចឹងគឺសម្ភារៈផ្សេងៗក៏យើងបានចាប់បញ្ចូល ស្ទើរទាំងស្រុងហើយភ្លើងថោសិតជាបាទនេះយើងតែភ្លើងបន្តិចដើម្បីឲ្យប្រកាសថាវាស្អាតចេះរៀបប៉ុណ្ណានៅក្នុងផ្ទះព្រោះគាត់តែផ្នែកភ្លើងនេះក៏ចាយលុយអស់ច្រើនដែរ បន្ទាប់ទឹកពីបើកភ្លើងហើយកាន់តែស្អាតកាន់តែស្អាតទៀតបាទហើយជាស្រ័យតែបាទនេះភ្លើងក្នុងបន្ទប់ធំ master bedroom, master room ចឹងនេះស្ពីបាទផ្ទះហើយហើយយើងចេញទៅមកផ្ទះទៀតតើវាមានសភាពមិនដែរអត់ស្ងាត់ជ្រាបឈប់ស្ងប់ស្ងាត់ល្អបរិយាកាសបែបនេះអរគុណ bye bye.